ายกาจงจำจิตเปรสรำสายตัวยุ่งสู้เตยโลกกาเบโดมวยนี้ก้มต้องชื่อซาชื่อชื่อจุ่มงือสนาหาดดรอลปิงปรานกรอนไตมันเนื้อไอจิตไว้ตาหัดไว้ก็ไปนี้คว้าเกมันบานชีมนูก้มซาคว้าผิดคลานអ្នកយល់ចិត្តមិត្តយុវវ័យរះស្មីហងមាស FM 95.7 MHz ចង់តែស្រែកថាខ្ញុំសែនស្អប់ខ្លួនឯងអត់នោះសារក្លាយជាផ្សែងរួមគុណដែងលើទ្វីបលោកឯកាស្មាតថាពេលលុំលេខទូរស័ព្ទដៃកាទៀងតូនធ្វើឲ្យបងងាយបំភ្លេចរឿងស្នេហាតែបេះដូងឃើញឆ្ងល់ថានឹកនឹងអ្នកយល់ចិត្តមិត្តយុវវ័យរះស្មីហងមាស FM 95.7 MHz ចិត្តព្រះស្រំស្រែកទួញយំសួរថាថ្ងៃណាមេដងមួយនេះនឹងបាត់ឈឺផ្សាឈឺឈឺស្នេហ៍ខំរះសាប្រាជាគ្មានន័យវិធីបំភ្លេងក៏ព្យាយាមសាកសពគ្រប់យំពេលយប់ឲ្យខំប្រឹងញញឹមពេលថ្ងៃចិត្តស្មោះបាជាតទួលពីនៃស្នេហ៍ភក្តីគ្មានដំណ័យសម្រាប់មនុស្សក្បត់ទីលេខទូរស័ព្ទលុបហើយតែនឹងម្ចឹងលេខចង់តែស្រែកថាខ្ញុំសែនស្អប់ខ្លួនឯងអត់នោះសារក្លាយជាផ្សែងរួមគុណដែងលើទ្វីបលោកឯកាស្មានថាពេលលុបលេខទូរស័ព្ទដៃកាទៀងតូនធ្វើឲ្យបងងាយបំភ្លេចរឿងស្នេហ៍អ្នកយល់ចិត្តមិត្តយុវវ័យរះស្មីហងមាស FM 95.7 MHz ចិត្តព្រះស្រំស្រែកទួញុំសួរថាថ្ងៃណាមេដងមួយនេះនឹងបាត់ឈឺផ្សាឈឺឈឺស្នេហ៍ខំរះសាប្រាជាគ្មានន័យវិធីបំភ្លេងក៏ព្យាយាមសាកសពគ្រប់យំពេលយប់ហើយខំប្រឹងញញឹមពេលថ្ងៃចិត្តស្មោះបែរជាទទួលពីនៃស្នេហ៍ភក្តីគ្មានដំណ័យសម្រាប់មនុស្សក្បត់ទីលេខទូរស័ព្ទលុបហើយតែនឹងម្ចឹងលេខចង់តែស្រែកថាខ្ញុំសែនស្អប់ខ្លួនឯងអត់នោះសារក្លាយជាផ្សែងរួមគុណដែងលើទ្វីបលោកឯកាស្មានថាពេលលុបលេខទូរស័ព្ទដៃកាទៀងតូនធ្វើឲ្យបងងាយបំភ្លេចរឿងស្នេហាតែបេះដូងឃើញឆ្ងល់ថានឹកនឹងស្ទើរតែឈួរ